ញ៉ាំមិនចង់និយាយរស់យើងទេឯងក៏និយាយយកយើងមកជីវិតអីបើសិនជាយើងងាត់ទៅមិនបាច់យកខ្មៅយកធ្វើបាត់ទេរស់យើងជាម៉ាយនេះតែគេមិនចង់និយាយទេបើខ្ញុំជាមេបញ្ហាអញ្ចឹងខ្ញុំជាអ្នកបញ្ចប់បញ្ហាទាំងអស់អើយម៉ែសុំទោសតែម៉ែបង្កបាបតោះយើងទៅមើលកលុងទឹកស្លាប់នៅវត្តហ៎រូបរាងដូចមីងម៉មម៉ែម៉ែចាំខ្ញុំតិចណាម៉ែអើយម៉ែមកធ្វើឡើងម៉ែខ្សែរឿងជីវិតរឿងប៉ប៉កភាគទី4មានផ្សាយជូនទស្សនាលើកញ្ចក់ទូរទស្សន៍បាយ័ននិង Facebook YouTube សាស្ត្រាហ្វៀម